Hello បងប្អូនចាថ្ងៃនេះខ្ញុំចង់ review រឿងច្រមុះបន្តិចមានមិត្តភ័ក្តិខ្លះគាត់បានសួរខ្ញុំថាច្រមុះខ្ញុំនឹងធ្វើនៅណាព្រោះគាត់ឃើញប្លែកអដោយសារគាត់ឃើញធម្មជាតិណារបៀបថាធម្មតាពេលយើងធ្វើច្រមុះធ្វើអីអញ្ចឹងឃើញអ្នកខ្លះឃើញយើងប្លែកឃើញខ្ពស់ចទៅខ្លាំងពេកប៉ុន្តែច្រមុះរបស់ខ្ញុំនេះឃើញធម្មជាតិហើយខ្ញុំបានធ្វើនៅដុកទ័រសីហា Bellevue ចាខ្ញុំប្រើឆ្អឹងកតិចលាយផ្សំជាមួយនឹងដូចជាគេហៅថា FT ចាហ្នឹងហើយនេះគាត់អាចមើលតម្រង់បានណារបៀបធម្មជាតិហ្មងហើយនេះខ្ញុំធ្វើបានដូចជាតាំងពីខែ4ដល់ឥឡូវនេះបានប្រហែលជា6ខែចានិយាយទៅខ្ទង់គឺលើកលក្ខណៈធម្មជាតិផ្សំជាមួយមុខហ្មងសម្រាប់តម្លៃសម្រាប់អីគាត់អាចសួរទៅក្នុងប្រអប់សាររបស់ Bellevue បានចាអរគុណ។